This is an example of speech synthesis in English. នេះគឺជាឧទាហរណ៍មួយនៃការសំយោគសំឡេងជាភាសាខ្មែរ ក្រសួងសុខាភិបាលបានប្រកាសនៅថ្ងៃទី 15 ខែមករា ឆ្នាំ 2021 នេះថាមានករណីឆ្លងជំងឺ COVID-19 ចំនួន 15 នាក់នៅថ្ងៃនេះ គួរបញ្ជាក់ថាករណីឆ្លងថ្មីទំអាងអស់ 15 ករណីនេះសុទ្ធសឹងតែជាពលករឆ្លងដែនមកពីប្រទេសថៃដោយមានបុរស 06 នាក់និងស្ត្រី 09 នាក់ ស្របគ្នានេះដែរក៏មានពលករដែលមកហើយជាសះស្បើយចំនួន 04 នាក់ផងដែរ ដូចនេះដើម្បីបញ្ជៀសនិងការពារការចម្លងបន្ថែមទៀតក្រសួងសុខាភិបាលនៅតែបន្តជំរុញដល់សាធារណជនអំពីការវិវត្តនៃបញ្ហាសុខភាពតាមទំព័រ Facebook និងគេហទំព័ររបស់ក្រសួង Messenger 8SEESKSENESNគណៈកម្មាធិការទទួលស្គាល់គុណភាពអប់រំនៃកម្ពុជារៀបចំសិក្ខាសាលាផ្សព្វផ្សាយអំពីការអនុវត្តក្របខ័ណ្ឌគុណវុឌ្ឍិជាតិនិងការធានាគុណភាពអប់រំឧត្តមសិក្សារបស់ប្រទេសអនុតំបន់ទន្លេមេគង្គ CLMV គណៈកម្មាធិការទទួលស្គាល់គុណភាពអប់រំនៃកម្ពុជា កតបនៃក្រ